Sơn xa công một căn vẹt thị bầy. Bà, khinh tha xa vẹt thị bầy này toán và chia bình thiên là bọn mùi cắt đau của cục. Chà. Hơi chia rương mùi để lẹ tăng vẹt thị mùi đầu vẹt này. Chà. Mà mùi để con mơ thằng cá ban dế cả mấy phần lại thằng đi co thế này. Vì thì có chả xuống một vãi tăng ở chỗ được. Nơi nắng món nó thân tùng tương có một cục tương nắng món chà. Và xay rương này trong lỗ mới cái đúc bình chanh về trong một chọc. Chà. Và đây cái rương và xa vẹt trong cao này. តាមមានរឿងអ្វីដែលនឹងកើតឡើងសម្រាប់ឆ្នាំ2019នេះចាចាក្នុងឆ្នាំ2019គឺឆ្នាំកុលចាឆ្នាំកុលតាមធម្មតាគឺឆ្នាំកុលធាតុទឹកតែក្នុងឆ្នាំនេះធាតុដីអមមកមួយធាតុទឹកជាដីយីនដីយីនបានន័យថាដីដែលមិនមែនជាដីភ្នំទេចាដីតែជាប្រភេទតែដីតុនដីដែលយើងដាំដើមឈើដាក់អញ្ចឹងតែមកអមមកជាមួយនឹងធាតុទឹកអញ្ចឹងឆ្នាំនេះអ្វីដែលកើតឡើងវាពាក់ព័ន្ធនឹងការបាក់ដីចាការបាក់ដីពីភ្នំការបាក់ដីតាមច្រាំងមាត់ទន្លេចាបាក់ស្រុតដីហើយបើសិនជាពាក់ព័ន្ធនឹងទៅថាពាក់ទៅនឹងគ្រោះថ្នាក់ចរាចរណ៍វិញគឺមិនគួរឲ្យជឿណោះចាបើតាមអ្វីដែលខ្ញុំនិយាយទៅវាអាចថាមិនគួរឲ្យជឿគ្រោះថ្នាក់ចរាចរណ៍ដែលពាក់ទៅនឹងរថភ្លើងចាអញ្ចឹងធម្មតាឆ្នាំកុលគឺឆុងជាមួយម្សាញ់ចាម្សាញ់គឺធម្មតាបើចរាចរណ៍គឺតើតនរត់ភ្លើងរត់ភ្លើងមិនថាលើដីឬក្រោមដីទេអញ្ចឹងក្នុងឆ្នាំនេះអាចនឹងមានហានិភ័យពាក់ព័ន្ធនឹងការធ្វើដំណើរតាមរត់ភ្លើងចាគ្រោះថ្នាក់ចរាចរណ៍ឯងអ្នកគ្រូខ្ញុំសុខមិនតាន់បន្តែវិញផ្លាយទីនេះតាមបើសិនជាគ្រោះថ្នាក់ដោយសារតាមរថយន្តវិញអត់ផ្លាយចាអត់ផ្លាយទេតែរត់ភ្លើងហ្នឹងមិនចារត់ភ្លើងនឹងភ្លើងជួនកាលក៏គាត់បើកទៅអាចនឹងបាក់ស្រុតចាបាក់ស្រុតដែលធ្វើឲ្យរត់ភ្លើងនឹងដាច់ធ្លាក់ពីផ្លូវក៏មានចាអញ្ចឹងគ្រោះថ្នាក់រថភ្លើងនិងរថភ្លើងអាចនឹងធ្លាក់ពីផ្លូវរថភ្លើងអាចបុកនឹងឡានបាទចាអញ្ចឹងប្រយ័ត្នមែនទេនៅក្នុងឆ្នាំ2019នេះចាអញ្ចឹងចំពោះតែរថភ្លើងទេអ្នកគ្រូណោះចំពោះរថភ្លើងច្រើនជាងគេរថភ្លើងច្រើនជាងគេចាបាទឡានដូចគ្នាណាឡានណាដែលវែងអូច្រឡំតពី3កណាត់អីហ្នឹងកាត់មកកណាត់ចោលទៅណាបងប្អូនមិនឲ្យខ្លីបាទមានអីបន្ថែមពីលើនេះចាអ្នកគ្រូចាហ្នឹងតាក់ទងនឹងគ្រោះថ្នាក់ចរាចរណ៍ចាហើយរថភ្លើងបើឡានក៏ប្រើឡានវែងវែងចាគ្រោះថ្នាក់ដែលកើតឡើងគឺកើតឡើងទាក់ទងនឹងពេលដែលយើងទៅលេងភ្នំទៅលេងល្អាងអីចឹងគឺនៅពេលដែលភ្លៀងអញ្ចឹងវាអាចដីនឹងបាក់មកជាមួយនឹងទឹកភ្លៀងហ្នឹងធ្វើឲ្យយើងមានគ្រោះថ្នាក់ចាហ្នឹងបាតុភូតធម្មជាតិបាតុភូតធម្មជាតិចំពោះសមុទ្រអីវិញមិនដែរអ្នកគ្រូអត់អីទេសមុទ្រអត់អីទេអញ្ចឹងជួមានធម្មតាប៉ុន្តែមានដល់ខែចាអ្នកគ្រូប៉ុន្តែអ្វីដែលយើងអាយើងគួរតែបង្ការនៅពេលដែលភ្លៀងខ្លាំងគួរតែកុំនៅជិតភ្នំជិតភ្នំចាតាជួនកាលទឹកភ្លៀងដែលបុកមកនោះគឺបុកមកជាមួយនឹងការបាក់ដីដែលអាចធ្វើឲ្យយើងនឹងមានបញ្ហាបាទចាអ្នកគ្រូនេះរឿងដែលត្រូវកត់សម្គាល់ទីមួយគឺការបាក់ដីស្រុតចុះដូចជានៅតាមមាត់ទន្លេមាត់ចាបើគួរតែប្រយ័ត្នមាត់អីទៅចាហើយរឿងដែលភ្ញាក់ផ្អើលខ្លាំងមែនទែនគឺគ្រោះថ្នាក់រថភ្លើងចាគឺអាចចរាចរដោយសាររថភ្លើងចានេះរឿងដែលគេប៉ះនេះមិនមែនសម្រាប់តាប្រទេសកម្ពុជាគឺពិភពលោកហ្មងពិភពលោកចាចាហើយមួយទៀតពាក់ព័ន្ធនឹងតកតងនឹងកសិកម្មបាទកសិកម្មឆ្នាំនេះអាចនឹងជួបរឿងគ្រោះរាំងស្ងួតអូចាបងប្អូនជាកសិករយើងបើយ៉ាងតិចចាចាបើផលប៉ះពាល់តកតងនឹងកសិកម្មឲ្យប្រយ័ត្នមែនទែនចាសម្រាប់អ្នកដែលធ្វើបង្កដូចថាមានបុកបង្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 កផលចាំឆ្នាំនេះឲ្យប្រយ័ត្នពាក់ព័ន្ធនឹងគ្រោះរាំងស្ងួតចាអ្នកគ្រូទាំងស្រែទាំងចំការតើចាទាំងស្រែចំការហើយនឹងផលិតផលកសិកម្មអាចនឹងធ្លាក់ចុះចាផលិតផលកសិកម្មសម្រាប់ប្រភ្នូលអាក្រក់នេះបើនិយាយភាសាសាមញ្ញអ្នកគ្រូណាបាទគេហៅថាប្រភ្នូលអាក្រក់តែមានប្រភ្នូលល្អអីសម្រាប់2019នេះប្រភ្នូលល្អក្នុងឆ្នាំ2019នេះគឺមុខលម្អបាទណាដែលរីកចម្រើននៅក្នុងឆ្នាំ2019ហ្នឹងចាគឺមុខរបរធាតុទឹកមុខរបរធាតុទឹកតកតងនឹងទេសចរចាតកតងនឹងខាងភេសជ្ជៈចាចាភេសជ្ជៈមិនថាជាស្រាបៀមិនថាជាទឹកក្រូចាភេសជ្ជៈសុខភាពអីហ្នឹងគឺល្អឬមួយក៏ខាងផ្ទះសំណាក់ចាការ៉ាអូខេក្លឹបអីហ្នឹងល្អចានិយាយទៅគឺមុខរបរណាដែលពាក់ព័ន្ធនឹងការរីឡាក់បាទតែធ្វើឲ្យសុបាយសុបាយប៉ុន្តែមុខរបរដែលប្រយ័ត្នជាងគេគឺមុខរបរធាតុភ្លើងធាតុភ្លើងឆ្នាំនេះមានហានិភ័យមុខរបរធាតុភ្លើង business ធាតុភ្លើងគឺមិនរីកចម្រើនដូចឆ្នាំមុនទេដោយសារឆ្នាំនេះគឺធាតុទឹកទៅពលុត
ចាអញ្ចឹងធាតុភ្លើងមានសាឡនមានអីនឹងឯងអ្នកគ្រូចាសាឡនអាចនឹងមិនជប់មិនសូវជាលូតលាស់ដូចឆ្នាំមុនដូចឆ្នាំមុនចាមួយទៀតពាក់ព័ន្ធនឹងខាងcosmetic បាទចាផលិតផលទាក់ទងនឹង cosmetic ក៏មិនសូវជាល្អដោយការឆ្នាំមុនមុនដែរចាពី3ឆ្នាំមុនគឺល្អតែឆ្នាំនេះរៀងស្លូបចុះបន្តិចចាខាងអាហារអត់អីខាងអាហារដូចជាធាតុដីចាខាងអាហារជាធាតុដីនិយាយរួមឲ្យតែជាធាតុភ្លើងអ្នកគ្រូណោះមុខរបរណាតាក់ទងមួយធាតុភ្លើងចាហើយមួយទៀតតាក់ទងនឹងខាង Microsoft ពាក់ព័ន្ធនឹងដូចខាងក្រុមហ៊ុនតាក់ទងនឹង media ចាអ្នកគ្រូក៏អត់សូវល្អប្រហែលដែរខាងផ្សព្វផ្សាយនឹងគឺប្រភេទធាតុភ្លើងចាបើភាគហ៊ុនធាតុភ្លើងគឺឆ្នាំនេះហានិភ័យខ្ពស់គួរតែកុំទិញអ្នកលេងហ៊ុនអ្នកលេងហ៊ុនសម្រាប់មួយឆ្នាំចាចំពោះអ្នកលេងហ៊ុនចាសម្រាប់អ្នកលេងហ៊ុនទិញភាគហ៊ុនណាដែលពាក់ព័ន្ធនឹងធាតុភ្លើងអាហ្នឹងគឺអត់ល្អទេបាទចាក្នុងឆ្នាំនេះឆ្នាំនេះភាគហ៊ុនធាតុទឹកឡើងឆោឡើងវិញបាទបើមិញហ្នឹងព្រោះមានអារម្មណ៍ថាមានកម្រងឲ្យដើមឆ្នាំហ្នឹងបើកូនហាអាហារតូចមួយចានេះកម្រងធាតុដីចាកម្រងសាឡនចាធាតុភ្លើងឆុងទៀតចា70ឆ្នាំមុខរបរធាតុទៅនឹងអាចចូលដាក់ទ្របក៏នៅល្អឡើយចឹងណាក្នុងឆ្នាំនេះចាព្រោះឆ្នាំនេះធាតុដីមកចឹងមានខែណាដែលអាចឡើងខ្លាំងគឺឡើងខ្លាំងបាទក្នុងខែ4ខែមករាខែ4ខែមេសាចាហើយខែ10អីហ្នឹងគឺតាក់តងនឹងសាឡនតាក់តងនឹងអាចារ្យចាហ្នឹងល្អតែខែដែលជួយធៀបភ្លើខែដែលជួយធៀបភ្លើកាន់តែនឹងមមខែហ្នឹងក៏អត់ល្អដែរចាដូចជាក្នុងខែខែមករាកុម្ភៈមីនាអាហ្នឹងក៏អត់សូវល្អដែរចាខែ4ហ្នឹងគ្រាន់តិចបាទអញ្ចឹងចំពោះធៀបទឹកល្អធៀបទឹកល្អគឺមកជាអាចារ្យត្រៃប្រចាំបាទយើងអ្នកធៀបទឹកឆ្នាំនេះអ្វីដែលរឿងល្អបំផុតសម្រាប់រាសីទាំងអស់គ្នាគឺអ្នកដែលត្រីមួយធាតុទឹកចា៎ចំណាយវគ្គក្រោយយើងនឹងនិយាយថាឆ្នាំណាដែលហេងហើយឆ្នាំណាដែលសួយបង្ការអីខ្លះបាទចា៎ទិសណាដែលយើងមិនគួរទៅដើរចា៎មិនគួរទៅព័ត៌មានមួយនេះគឺជាព័ត៌មានពិសេសមួយសម្រាប់ថ្ងៃក្រោយបាទឃើញថាវេលានៅក្នុងកម្មវិធីយើងគឺបានមកដល់ពាក់បញ្ចប់ហើយហើយក៏សូមអរគុណអ្នកគ្រូថ្ងៃនេះបាទចំណាយពេលវេលាទោះបីជាមមាញឹកយ៉ាងម៉េចបាទប្រចាំថ្ងៃហ្នឹងក៏ត្រូវតែឆ្លៀតពេលសម្រាប់ការហើយចូលរួមក្នុងកម្មវិធីផ្ទាល់ដើម្បីចែករំលែកបទពិសោធន៍ចែករំលែកនៅព័ត៌មានល្អល្អវិធីក្នុងការការពាររឿងដែលល្អត្រូវយកទុករឿងដែលមិនល្អត្រូវធ្វើម៉េចទប់ស្កាត់មកកើតមានសម្រាប់គុណសិស្សទាំងអស់គ្នាក៏ដូចជាបងប្អូនដែលតាមបានទស្សនកម្មវិធីយើងក៏ដូចជាគាំទ្រកម្មវិធីសិស្សបែបជាសាស្ត្រមកដែរបាទអរជូនពរអ្នកគ្រូម្ដងទៀតឲ្យមានសុខភាពល្អចាសម្រាប់នៅតែស្រស់ស្អាតអ្វីនេះអ្វីដែលចង់ឲ្យអ្នកគ្រូទទួលបានគឺអ្នកគ្រូចង់បានអីបាននឹងដូចចិត្តចាអ្នកគ្រូមកមានពេលសម្រាប់និយាយជូនឲ្យអ្នកគ្រូមានពេលសម្រាប់មានពេលសម្រាប់ចាអ្នកគ្រូចាអ្នកគ្រូមានពេលសម្រាប់ចាតខ្ជុំមួយឆ្នាំទៀតហើយអ្នកគ្រូចាអរគុណបាទពីកម្មវិធីក៏សូមអរគុណតារាទស្សនជនដែលបានតែងតែគាំទ្រកម្មវិធីហើយក៏សូមអរគុណទៅដល់ហាងផ្កាអមរដែលមានទីតាំងនៅតាមបណ្ដោយផ្លូវ310ចិត្តនឹងស្តុបបាទទៅតាមហើយក៏សូមអរគុណដល់ហាងលក់សម្ភារៈរៀនប្រហ្វេសិនដល់បឋមសម្ភារៈសម្រាប់ខ្ញុំបាទក៏សូមអរគុណដល់ហាងកាត់សក់ Black and White Hair Cut ដែលតែងតែផ្ដល់មុខកាត់សក់សម្រាប់ខ្ញុំផ្ទាល់ដែរបាទចា៎អ្នកខ្ញុំក៏សូមអរគុណដល់អ្នកគ្រូដែលបានជួយនាងខ្ញុំមកជួយកញ្ញាជីមីចា៎អរគុណច្រើនមែនតើចា៎បើសិនជានាងខ្ញុំចា៎នៅក្នុងកម្មវិធីថ្ងៃនេះមានការខុសឆ្គងពាក្យសម្ដីក៏ដូចជាកាយវិការត្រង់ណាមិនសមរម្យក៏សូមអធិស្ឋានពីបងប្អូនទាំងអស់ផងដែរចា៎បាទវេលានេះពីកម្មវិធីរួមយើងទាំងអស់គ្នាសូមអរគុណសូមគោរពលា